ਨੇ ការរដ្ឋបាលមូលផស្សដីទីខាតស្ទឹងត្រែងគឺបាទមជ្ឈៈថាបាទប្រៀបធៀបទៅនឹងឆ្នាំកន្លងទៅបាទលម្អឺមូលផលគឺមានការថយចុះជាបណ្ដាបណ្ដាគឺពី១ឆ្នាំទៅ១ឆ្នាំទាំងនេះគឺដោយសារតែមានការជួយជ្រោមជ្រែងពីកងកម្លាំងស្ថាប័នពាក់ព័ន្ធប្រជាសហគមន៍ជាពិសេសគឺថ្នាក់ដឹកនាំកំពូលៗនៅក្នុងខេត្ត កិច្ចចាប់ពីថ្ងៃទី1ខែឧសភាមកដល់ថ្ងៃទី22ខែមិថុនា2022ក្នុងរដូវបិទនេសាទក្នុងភូមិសាសខខេត្តស្ទឹងត្រែងតាមការឲ្យដឹងពីលោកស្រីសំវិចិត្រនាយខណ្ឌរដ្ឋបាលជលផលខេត្តស្ទឹងត្រែងបានគាត់នៅប្រជានេសាទឲ្យធ្វើកិច្ចសន្យាចំនួន បាន15ឆ្នាំនឹងរៀបអស់បាននៅឧបករណ៍លម្ើច្បាប់ជាច្រាមប្រភេទយកមកបំលែងចោលលោកបានឲ្យដឹងថានៅក្នុងការចោះពិនិត្យស្ថានភាពដំបន់អប្រិយនៅតាមដងទន្លេនៅក្នុងភូមិសាស្ត្រខេត្តសឹងត្រែងគឺបានរៀបអស់ឧបករណ៍នេសាទខុសច្បាប់ក្នុងระដូវបិននេសាទយកមកកំទេចចោលក្នុងនោះមានដូចជា網ម្ដែតសន្ទូចរងងកបាល់ឆក់អាកុយទូកម៉ាស៊ីនរបាំងព្រួលលូសាច់អួនលបព្រឹសនិងសាច់អួន ហើយថ្មីថ្មីនេះក៏បារប្រលេងត្រីបបាល់យកទឹកសាបចំនួន3ក្បាលនិងត្រីមេពូចប្រមាណ120គីឡូក្រាមចូលទៅក្នុងទឹកទន្លេធម្មជាតិវិញផងដែរលោកបានបន្តទៀតថាក្រៅពីការធ្វើកិច្ចសារិយាចំពោះក្រមនិសាទនិង គំតិចឧបករណ៍និស័តខុសច្បាប់មន្ត្រីជលផលក៏បានចូលផ្សព្វផ្សាយពីច្បាប់ស្ដីពីជលផលនិងលិខិតបត្រឋានកត្យយុទ្ធផ្សេងៗដល់ប្រជាសហគមន៍ចំនួន35នៅបាផ្សព្វផ្សាយ២រដូវបដិនិស័តឲ្យប្រជាពលរដ្ឋបានជ្រួតជ្រាបតាមវិទ្យុទូរទស្សន៍ផ្សាយតាមមីក្រូខិត្តប័ណ្ណបណ្ដាញទំនាក់ទំនងសង្គមនិងជួបពួកគាត់ផ្ទាល់តាមក្នុងផ្ទះនីមួយៗថែមទៀតផង ពីមកទីនោះមន្ត្រីជលផលក៏បានចុះលបាតជាប្រចាំនៅតាមតំបន់អភិរក្សសត្វផ្សោតទាំង4អង្គដើម្បីបង្ការទុបស្កាត់និងបង្ក្រាបបទល្មើសជលផលមិនអោយកើតមានបន្តទៀត